សួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់វីដេអូថ្មីថ្ងៃនេះផងដែរខ្ញុំនឹងធ្វើការសម្រាយទៅកាន់រឿង anime ថ្មីមួយផងដែរសម្រាប់រឿងចាស់ដែលខ្ញុំទៅផុសបានមួយភាគហ្នឹងណាប្រហែលជាខ្ញុំអាចធ្វើតបានទេដោយសារតែនៅពេលដែលផុស episode ទី2ទៅគឺថា YouTube ចាប់ copyright ពេញនឹងតែម្ដងហើយក៏ YouTube ពមៀនទៀតបើសិនផុសតែតែហ្នឹងដល់ YouTube បិទ account ហើយចំណែកឯវីដេអូនេះដែលខ្ញុំយករឿងថ្មីមកសម្រាយហ្នឹងណាគឺជាវីដេអូដែលខ្ញុំ down ពី YouTube ពីគេនោះទេដោយសារតែខ្ញុំអត់ដឹងថា down ពី website មួយណានោះទេដោយសារតែ down ទៅគឺអត់កើតអញ្ចឹងមានតែយកពី YouTube មក down តែម្ដងអញ្ចឹងបើសិនជា logo របស់គេអញ្ចឹងណាសូមអធ្យាស្រ័យផងអមួយទៀតហើយមុននឹងចូលទៅដល់វីដេអូនេះណាសម្រាប់ណាគេដែលចង់កម្មង់អីវ៉ាន់ accessory ក៏ដូចជាអីវ៉ាន់ផ្សេងផ្សេងៗដែលយកតាំងបន្ទុកតាំងអីហ្នឹងអ្នកគ្នាក៏អាចចូលទៅមើលនៅក្នុង Telegram របស់ខ្ញុំបានដោយសារតែខ្ញុំនេះក៏ចង់លក់ជាមួយនឹងអាជីវកម្មអនឡាញអញ្ចឹងទៅលក្ខណៈថាលក់អីវ៉ាន់ accessory តាំងបន្ទប់តាំងអីចឹងទៅអញ្ចឹងសម្រាប់ណាគេចាប់អារម្មណ៍អ្នកគ្នាគឺអាចចូលទៅក្នុងក្រុមនឹងបានសម្រាប់ link វិញគឺខ្ញុំដាក់នៅខាងក្រោម comment OK ឥឡូវកុំឲ្យខាតពេលវេលាយូរចូលទៅកាន់សាច់រឿងតែម្ដងទៅនៅក្នុង episode មួយនេះបានឡើងជាមួយនឹងបរិមម្នាក់ផងដែរដែលគាត់នឹងគឺជាព្រះអង្គម្ចាស់ដែលមានឈ្មោះថា Arnold ដែលគាត់នឹងគឺបំរុងតែកំចាប់ទៅកាន់បិសាចយ៉ាងធំមួយក៏ប៉ុន្តែពេលនោះដោយអ្នកបម្រើរបស់គាត់ណាគឺបានបញ្ឈប់គាត់ដោយសារតែពេលនេះគាត់នឹងគឺមានជាមួយនឹងដំណឹងសំខាន់មួយប្រាប់ទៅកាន់ Arnold ដោយសារតែឧត្តមសេនីយ៍ម្នាក់នឹងគឺបានស្លាប់បាត់ទៅហើយដល់ចេះតែ Arnold គឺបានសួរទៅកាន់អ្នកបម្រើរបស់គាត់ថាតើឧត្តមសេនីយ៍ម្នាក់ហ្នឹងណាត្រូវបានគេសម្លាប់ដោយការធ្វើឃាតក៏មិនដោយអ្នកបម្រើម្នាក់ហ្នឹងគឺបានតបទៅកាន់ Arnold វិញថាគាត់នឹងគឺអត់ច្បាស់នោះទេអ្នកបម្រើរបស់ Arnold គឺបាននិយាយបន្តទេថាតាមគាត់គិតណារឿងរ៉ាវទាំងអស់នេះច្បាស់ជាគ្មាននរណាគេហ្នឹងគឺសើអង្កេតនោះឡើយបន្តមកទៀតដែលគាត់ហ្នឹងគឺបានសង្កេតឃើញថា Arnold នេះគឺបានពេលជាមួយនឹងឈុតអ្នកផ្សងព្រេងរបស់គាត់អញ្ចឹងគាត់គឺបានសួរទៅកាន់ Arnold ថាតើគាត់ហ្នឹងគឺប្រុងប្រយ័ត្នម៉េចច្បាស់ណាស់នៅកន្លែងនេះគឺគ្មានណាគេគឺមើលឃើញនោះទេដោយលើបែបហ្នឹង Arnold គឺបានញឹមបន្តិចក៏ដូចជានិយាយទៅកាន់គាត់ថាច្បាស់ណាស់វាគ្រាន់តែជាការប្រុងប្រយ័ត្នរបស់គាត់តែប៉ុណ្ណោះច្បាស់ណាស់ដូចជាលោកហ្នឹងគឺបានដឹងអញ្ចឹងបើសិនជាគ្រប់គ្នាគឺដឹងថាព្រះអង្គម្ចាស់ទាំងមូលហ្នឹងគឺមកធ្វើជាអ្នកផ្សងព្រេងណាភាពវឹកវរនៅក្នុងប្រទេសក៏ដឹងអាកាសឡើងមានតែម្ដងអញ្ចឹងហើយការប្រុងប្រយ័ត្នហ្នឹងណាវាក៏ជារឿងដ៏ល្អបំផុតដល់អញ្ចឹងទៅអ្នកបម្រើរបស់គាត់នេះគឺបានសួរទៅកាន់អាណុលថាតើគាត់នេះក៏ចង់ធ្វើអញ្ចឹងដល់កាលទៀតក៏ពោលថាក្នុងតំណែងរបស់គាត់គឺជាតំណែងព្រះអង្គម្ចាស់គាត់នេះគឺមិនអាចលេងសើចជាមួយនឹងតំណែងមួយនេះបាននោះទេអាណុលនេះគឺបានបញ្ជាក់ប្រាប់ទៅកាន់គាត់វិញថាមិនបាច់ភ័យនោះទេដោយសារតែគាត់នេះគឺមានជាមួយនឹងប្អូនប្រុសម្នាក់ដែលគេគឺពិតជាឆ្លាតខ្លាំងមែនទែនដែលគេនឹងគឺជាអ្នកដែលរ៉ាប់រងរឿងរ៉ាវគ្រួសារទាំងអស់តែម្ដងហើយប្រជាជនភាគច្រើននឹងគឺមិនស្គាល់គាត់ម៉ែនោះទេបន្តមកទៀតគាត់នេះគឺបានពាក់របាំងមុខក៏ដូចជាណែនាំថាគាត់នឹងគឺជាអ្នកផ្សងព្រេង Silver ដែលមាន rank S ឯណោះបន្ទាប់ពីគាត់និយាយចប់គាត់នឹងគឺបានលោតចុះទៅខាងក្រោមក៏ដូចជាតតាំងជាមួយនឹង3សាច់មីនតមួយនឹងទៅមិនយូរមែនណាគាត់គឺបានចាប់ការទៅកាន់3សាច់មួយនឹងបានសម្រេចក៏ដូចជា teleport ទៅកាន់រាជធានីវិញផងដែរដោយអាណនេះគឺបានធ្វើដំណើរទៅកាន់គេអ្នកផ្សងព្រេងក៏ដូចជាទម្លាក់ស្នែងរបស់មីនតនឹងឲ្យទៅកាន់អ្នកទទួលភ្ញៀវផងដែរក៏ដូចជារៀបរាប់ថាគាត់នឹងគឺជាអ្នកកំចាត់ទៅកាន់3សាច់មីនតមួយនឹងដោយម្នាក់ឯងទៅកាន់អ្នកទទួលភ្ញៀវផងដែរនៅពេលដែលអ្នកទទួលភ្ញៀវឮបែបហ្នឹងនាងក៏ពិតជាសប្បាយចិត្តខ្លាំងមែនទែនក៏ដូចជាឲ្យរង្វិនទៅកាន់អាណលផងដែរដោយនាងគឺបាននិយាយបន្តទៀតថានាងក៏ពិតជាសប្បាយចិត្តខ្លាំងមែនទែនណានៅពេលដែលនាងគឺបានជួបជាមួយនឹងអ្នកផ្សងព្រេង rank S ក្នុងចំណោមអ្នកផ្សងព្រេង rank S ទាំង5នាក់បន្ទាប់ពីនេះអាណលនេះគឺបាននិយាយប្រាប់ទៅកាន់នារីម្នាក់នឹងផងដែរច្បាស់ណាស់បើសិនជាមានជាមួយនឹងភារកិច្ចលំបាកលំបាកអីណាឲ្យប្រាប់មកកាន់គាត់មកដោយសារគាត់នេះគឺចង់ធ្វើវាក្រោយមកទៀតអាណលគឺបានទម្លាក់កាក់ពី3ហ្នឹងក៏ដូចជាភេទៅកាន់អ្នកដែលផឹកនៅចិត្តនឹងផងដែរអញ្ចឹងដែលធ្វើឲ្យពួកគេសប្បាយចិត្តខ្លាំងមែនទែនបន្តមកទៀតអាណលគឺបានធ្វើដំណើរទៅដល់កន្លែងមួយក៏ដូចជាបើកជាមួយនឹងច្រកលំហដើម្បីធ្វើដំណើរទៅកាន់បរមរាជវាំងរបស់គាត់វិញដោយបន្ទាប់ពីការងារអ្នកផ្សងព្រេងរបស់អាណលណាបន្តមកទៀតគឺជាការងារព្រះអង្គម្ចាស់របស់គាត់នឹងឯងក្រោយមកទៀតដាណលគឺបានជួបជាមួយនឹងប្អូនប្រុសរបស់គាត់ដែលមានឈ្មោះថា Leonard ដាណលក៏ដូចជា Leonard នឹងគឺបាននិយាយអំពីឧត្តមសេនីយ៍ម្នាក់ដែលមានឈ្មោះថា Doman អំពីមូលហេតុនៃការស្លាប់របស់គាត់ដោយពួកគេទាំងពីរគឺសន្និដ្ឋានថាការស្លាប់មួយនេះច្បាស់ជាមាននរណាម្នាក់គឺធ្វើឃាតកម្មគាត់តែម្ដងក៏ប៉ុន្តែការបើកការស៊ើបអង្កេតនៅពេលនេះវាគឺមិនល្អនោះទេក៏ប៉ុន្តែអាណលគឺបាននិយាយទៅកាន់ Leonard ថាច្បាស់ណាស់គាត់នឹងធ្វើសកម្មភាពភ្លាមភ្លាមតែម្ដងដំបូង Leonard ក៏អត់យល់ស្របជាមួយនឹងគាត់នោះទេក៏ប៉ុន្តែអាណលគឺបាននិយាយទៅកាន់ Leonard ថាដូចជាគាត់គឺបានដឹងចឹងបើសិនជាពួកគេគឺមិនធ្វើបែបនេះនោះទេច្បាស់ណាស់ផលវិបាកគឺកាន់តែច្រើនហើយវានឹងអាចប៉ះពាល់មកដល់ពួកយើងទាំងពីរទៀតផងដល់ចឹងទៅ Leonard ក៏អត់មានជាមួយនឹងជម្រើសអីផ្សេងទៀតដែរក៏យល់ស្របជាមួយនឹងអាណលទៅអាណលគឺបាននិយាយទៅកាន់ Leonard ថាច្បាស់ណាស់រឿងដំបូងដែលគាត់ត្រូវធ្វើគឺកសាងជាមួយនឹងកម្លាំងជាមុនសិនច្បាស់ណាស់បើសិនជាពួកយើងគឺមានជាមួយនឹងសម្ព័ន្ធដ៏រឹងមាំមួយសត្រូវគឺមិនងាយឈ្លានពានមកកាន់ពួកយើងនោះទេហើយសម្រាប់គាត់វិញណាគាត់នឹងធ្វើឲ្យមានកម្លាំងទៅលើនយោបាយច្បាស់ណាស់ទោះជាគាត់គឺដឹងថាភាគរយដែលគាត់គឺអាចធ្វើបានគឺមិនមានច្រើនក៏ដោយដោយសារតែគ្រួសារធំធំពួកគេនឹងគឺមានជាមួយនឹងក្រុមរៀងៗខ្លួនហើយក៏ប៉ុន្តែគាត់គឺនៅតែសាកល្បងវាដដែលនឹងដោយការនិយាយរបស់អាណុលដែលមានហេតុផលបែបនេះហើយលីណាគឺគិតថាអាណុលគឺស័ក្តិសមធ្វើជាស្ដេចជាងគាត់ច្បាស់ណាស់ដោយសារតែអាណុលនឹងគឺឆ្លាតជាងគាត់ណាក៏ប៉ុន្តែអាណុលនឹងគឺបកកាយតែម្ដងដែលគាត់នឹងគឺអត់ចង់ធ្វើជាស្ដេចនោះទេច្បាស់ណាស់គាត់គឺចង់រស់នៅដែលមានសុខសន្តិភាពក៏ដូចជាសប្បាយសប្បាយតែប៉ុណ្ណោះក៏ដូចជាដើរលេងជាមួយនឹងភរិយាក៏ដូចជាធ្វើអីដែលសប្បាយសប្បាយអញ្ចឹងណាអញ្ចឹងទៅបើសិនជាឲ្យគាត់នឹងគឺទៅធ្វើស្ដេចគាត់នឹងក៏ចូលព្រមនោះឡើយដោយសារតែរឿងរ៉ាវទាំងអស់នឹងហើយទើបគាត់នឹងគឺចង់ឲ្យលីណាធ្វើជាស្ដេចជំនួស សគាត់ក្រោយមកដល់អាណុលគឺបាននិយាយតែជាមួយអ្នកបម្រើរបស់គាត់តែពីរនាក់ដែលអ្នកបម្រើរបស់អាណុលនឹងគឺបានសួរថាមិនក៏អាណុលនឹងគឺអត់ប្រាប់គ្រប់គ្នាថាគាត់គឺជាអ្នកផ្សងព្រេងអេសរ៉េងអាណុលគឺបានតបទៅកាន់អ្នកបម្រើរបស់គាត់វិញថាច្បាស់ណាស់មូលហេតុដែលគាត់គឺមិនប្រាប់គ្រប់គ្នាដោយសារតែវេទមន្តបុរាណដែលគាត់ប្រើនឹងពួកអភិជននឹងគឺពិតជាហាមឃាត់ពីខ្លាំងមែនតើបើសិនជាគាត់ក៏ហ៊ានតែប្រាប់ក៏ដូចជាប្រើជាមួយនឹងធម្មពលនឹងឲ្យពួកអភិជននឹងឃើញច្បាស់ណាស់ក៏ដឹងតែមានប្រតិកម្មជាច្រើនតែម្ដងហើយបើសិនបើគ្រប់គ្នាគឺដឹងថាអ្នកផ្សងព្រេងរែងអេសគឺជាព្រះអង្គម្ចាស់ដូចជាគាត់បែបនេះច្បាស់ណាស់ការឡើងធ្វើជាស្ដេចរបស់ Leonard វាក៏ដឹងតែពិបាកជាងមុនទៅទៀតក៏ដូចជាមិនងាយស្រួលនៅក្នុងការឡើងធ្វើស្ដេចនោះទេបន្ទាប់ពីនេះអាណោគឺបានសួរទៅកាន់អ្នកបម្រើរបស់គាត់ថាតើនៅក្នុងទីក្រុងមួយនេះហាមានគ្រួសារធំមួយណាដែលពួកគេនឹងគឺអត់ចង់ទទួលបានរាជបល្ល័ង្កអត់ច្បាស់ណាស់ដូចជាការប្រកួតប្រជែងដើម្បីទទួលបានរាជបល្ល័ង្កអីអញ្ចឹងទៅអ្នកបម្រើរបស់អាណោគឺបានតទៅវិញថាច្បាស់ណាស់នៅក្នុងទីក្រុងមួយនេះគឺមានជាមួយនឹងគ្រួសារមួយដែលពួកគេនឹងគឺអត់ចាប់អារម្មណ៍ជាមួយនឹងរឿងរ៉ាវអស់នោះទេគឺជាគ្រួសារ Clan Nerd អាណោគឺបានតជាមួយនឹងអ្នកបម្រើរបស់គាត់វិញថាច្បាស់ណាស់គាត់គឺបានគិតថាមូលហេតុដែលពួកគេនឹងគឺស្គៀមស្កាត់បែបហ្នឹងច្បាស់ជាពួកគេគឺមានជាមួយនឹងផែនការអ្វីមួយហើយអ្នកបម្រើរបស់អាណុលគឺបានតទៅវិញថាមូលហេតុដែលពួកគេនឹងគឺស្គៀមស្កាត់បែបហ្នឹងដោយសារតែនៅក្នុងទឹកដីរបស់ពួកគេគឺមានជាមួយនឹងសត្វចម្លែកជាច្រើនទើបធ្វើឲ្យពួកគេនឹងគឺរវល់ដែលដោះស្រាយជាមួយនឹងសត្វចម្លែកទាំងអស់ហ្នឹងដែលលើបែបហ្នឹងឯងអាណុលគឺបានចង់ប្រើជាមួយនឹងសមត្ថភាពរបស់គាត់នៅក្នុងនាមជា Silver ដើម្បីជួយទៅកាន់ពួកគេដើម្បីឲ្យពួកគេនឹងគឺជាពាក្យផ្គុនមកកាន់ពួកគាត់ក៏ប៉ុន្តែដោយអ្នកបម្រើរបស់អាណុលនឹងគឺអត់ recommend ជាមួយនឹងផែនការដែលអាណុលបានគិតនោះឡើយច្បាស់ណាស់បើសិនជាអាណុលគឺធ្វើបែបហ្នឹងពួកគេនឹងដឹងថាទំនាក់ទំនងអាណុលរវាង Silver គឺជាទំនាក់ទំនងដ៏ស៊ីជម្រៅមួយក៏ប៉ុន្តែអាណុលនឹងគឺអត់ខ្វល់ជាមួយនឹងរឿងរ៉ាវទាំងអស់នោះនោះទេដែលគាត់គឺធានាផងដែរច្បាស់ណាស់គាត់នឹងរៀបចំផែនការឲ្យបានល្អឥតខ្ចោះតែម្ដងដោយអាណុលនឹងគឺរៀបចំខ្លួនស្រាប់ហើយដើម្បីទៅជួបជាមួយនឹងឌុកដែលជាមេគ្រួសារ Kenneth មុននឹងគាត់ចេញទៅហ្នឹងណាដោយអ្នកបម្រើរបស់គាត់គឺបានប្រាប់ផងដែរច្បាស់ណាស់ដោយកូនស្រីរបស់ឌុកគឺពិតជាស្រស់ស្អាតខ្លាំងមែនតើមូលហេតុដែលគាត់ប្រាប់បែបហ្នឹងដោយសារតែគាត់នឹងគឺខ្លាចអាណុលនឹងគឺលួងជាមួយនឹងសម្រស់របស់នាងដល់អាណុលគឺគាំងផងដែរនៅពេលដែលឮបែបហ្នឹងអាណុលគឺបានប្រាប់ទៅកាន់គាត់វិញថាមិនបាច់ព្រួយនោះទេដោយសារតែគាត់នឹងគឺមិនមែនជាមនុស្សប្រភេទដែលលួងជាមួយនឹងសម្រស់មនុស្សស្រីងាយងាយនោះឡើយបន្ទាប់ពីគាត់និយាយចប់គាត់ក៏បាន teleport ទៅកាន់គ្រួសារឌុកតែម្ដងនៅពេលដែលអាណុលគឺទៅដល់ណាដោយកូនប្រុសរបស់ឌុកម្នាក់ហ្នឹងគឺមិនជឿថាអាណុលហ្នឹងគឺជា Silver ពិតប្រាកដនោះទេដែលគាត់គិតថាអាណុលហ្នឹងគឺ fake អញ្ចឹងទៅគាត់គឺបានដេញអាណុលឲ្យចេញពីកន្លែងហ្នឹងផងដែរទោះជាអាណុលគឺចង់ដកជាមួយនឹងកាត gear របស់គាត់ឲ្យទៅកាន់បរិមម្នាក់ហ្នឹងមើលក៏ដោយក៏ប៉ុន្តែគាត់គឺអត់ខ្វល់នោះទេដែលគាត់នេះគឺនៅតែឲ្យអាណុលហ្នឹងគឺចេញទៅតែហ្នឹងមុនអាណុលគឺចាចេញគាត់គឺបានឃើញជាមួយនឹងកូនស្រីរបស់ឌុកផងដែរដែលនាងគឺពិតជាស្អាតខ្លាំងមែនទែនណាដែលគាត់ហ្នឹងគឺបានសរសើរទៅកាន់នាងផងដែរច្បាស់ណាស់ដូចជាគេគឺបាននិយាយអញ្ចឹងនាងគឺពិតជាស្អាតខ្លាំងមែនទែនក្រោយមកទៀតគាត់គឺបានទៅកាន់បរិបរាជីវិតរបស់គាត់វិញដល់ចេះទៅធ្វើឲ្យអ្នកបម្រើរបស់អាណុលហ្នឹងគឺភ្ញាក់ផ្អើលខ្លាំងមែនទែនដោយសារតែអាណុលហ្នឹងគឺត្រឡប់មកវិញលឿនណាអាណុលគឺបានបញ្យល់រឿងរ៉ាវគ្រប់យ៉ាងដែលបរិមអ្នកហ្នឹងគឺបានដេញគាត់ចេញពីកន្លែងហ្នឹងផងដែរក្រោយមកទៀតអាណុលគឺបាននិយាយបន្ថែមទៀតថាច្បាស់ណាស់គាត់គឺអត់ចោះចាញ់នោះទេគាត់នឹងទៅម្ដងទៀតក៏ប៉ុន្តែគាត់គឺប្រើនាមជាព្រះអង្គម្ចាស់របស់គាត់ទៅវិញម្ដងតែប៉ុណ្ណេះទោះជាឌុកគឺមិនចង់ជួបគាត់ក៏ត្រូវតែមកជួបគាត់ផងដែររយៈពេល5ថ្ងៃក្រោយមកដោយអាណុលនេះគឺបានទៅជួបឌុកដោយផ្ទាល់តែម្ដងដែលគាត់នេះគឺបានសួរសុខទុក្ខទៅកាន់ឌុកក៏ដូចជាឌុកនេះគឺសួរសុខទុក្ខទៅកាន់អាណុលវិញផងដែរអាណុលគឺបានបញ្ជាក់ប្រាប់ទៅកាន់ឌុកថាច្បាស់ណាស់មូលហេតុដែលគាត់គឺមកកន្លែងហ្នឹងដោយសារតែគាត់គឺបានដឹងអំពីសត្វចម្លែកជាច្រើនគឺបានវាយប្រហារទៅកាន់ទឹកដីរបស់ឌុកដោយសារតែរឿងរ៉ាវទាំងអស់ហ្នឹងហើយទើបគាត់គឺបានប្រាប់ទៅកាន់លៀណាដែលត្រូវជាប្អូនប្រុសរបស់គាត់ដើម្បីបញ្ជូនអ្នកផ្សងព្រេង level S ឲ្យមកជួយទៅកាន់ឌុកក៏ប៉ុន្តែគាត់គឺពិតជាខឹងខ្លាំងមែនទែនណាដោយសារតែគេគឺមិនឲ្យគាត់ចូលនោះទេបើនិយាយឲ្យចំទៅដោយសារតែទង្វើទាំងអស់ហ្នឹងហើយទើបធ្វើឲ្យគាត់ហ្នឹងគឺមិនសូវសប្បាយចិត្តមែននោះទេច្បាស់ណាស់ដោយសារតែគាត់គឺខំបញ្ជូនជាមួយនឹងអ្នកផ្សងព្រេង level S មកក៏ប៉ុន្តែគេគឺបែរជាមិនឲ្យគាត់ចូលដោយលើបែបហ្នឹងណាឌុកគឺបានសុំទោសទៅកាន់អាណុលផងដែរហើយគាត់ក៏បានសន្យាជាមួយនឹងអាណុលផងដែរលើកក្រោយគាត់គឺអត់មានអញ្ចឹងទៀតនោះទេក៏ដូចជាគាត់នឹងស៊ើបអង្កេតអំពីរឿងនេះឲ្យបានច្បាស់ដល់អញ្ចឹងតែអាណុលគឺពិតជាសប្បាយចិត្តខ្លាំងមែនទែនណាក៏ដូចជាលួចញញឹមផងដែរដោយសារតែផែនការដែលគាត់កុហកទៅកាន់ឌុកនេះគឺបានជោគជ័យហើយច្បាស់ណាស់ទោះជារឿងរ៉ាវទាំងអស់ហ្នឹងគាត់គឺបានកុហកទៅកាន់ឌុកក៏ដូចជាធ្វើឲ្យគេឈ្មោះរបស់ Silver ហ្នឹងគឺធ្លាក់ចុះបន្តិចមែនក៏ប៉ុន្តែវាបានជំរុញយ៉ាងខ្លាំងទៅកាន់ប្អូនប្រុសរបស់គាត់ឲ្យគេគឺមានភាគរយច្រើនដើម្បីក្លាយជាស្ដេចក៏ដូចជាអ្នកគ្រប់គ្រងទៅកាន់ប្រទេសជាតិមួយនេះផងដែរ10នាទីក្រោយមកដែលឌុកនេះគឺបាននាំជាមួយនឹងកូនប្រុសរបស់គាត់ដែលបានបណ្ដេញ Silver ចេញហ្នឹងឲ្យមកសុំទោសទៅកាន់អាណុលផងដែរច្បាស់ណាស់ដោយសារតែទង្វើរបស់គេនឹងហើយទៅធ្វើឲ្យអាណុលនេះគឺខឹងខ្លាំងមែនទែនដោយកូនប្រុសរបស់ឌុកម្នាក់ហ្នឹងគឺចង់ប្រកែកផងដែរច្បាស់ណាស់ដោយសារតែគាត់ហ្នឹងគឺអត់ដឹងថា Silver ម្នាក់ហ្នឹងគឺជា Silver ពិតនោះទេដោយសារតែ Silver ហ្នឹងគឺល្បីខ្លាំងមែនទែនអញ្ចឹងហើយគាត់ហ្នឹងគឺពិតជាពិបាកស្មានខ្លាំងមែនទែនថា Silver ហ្នឹងគឺពិតឬក៏ក្លែងក្លាយក៏ប៉ុន្តែឌុកហ្នឹងគឺបានឲ្យគាត់ហ្នឹងគឺអោនចុះទៅច្បាស់ណាស់មិនបាច់និយាយច្រើននោះទេបើនិយាយគឺកាន់តែរឿងធំហើយក្រោយមកទៀតឌុកហ្នឹងទុកជាការសុំទោសទៅកាន់អាណុលគាត់ហ្នឹងគឺចង់ឲ្យកូនប្រុសរបស់គាត់ហ្នឹងគឺបំរើទៅកាន់អាណុលណាក៏ប៉ុន្តែអាណុលហ្នឹងក៏យល់ព្រមនោះទេដែលគាត់គឺបាននិយាយថាដោយសារតែកូនប្រុសរបស់លោកហ្នឹងគឺអត់ប្រយោជន៍ខ្លាំងពេកអញ្ចឹងគាត់ក៏ចង់បានគេនោះឡើយអាណុលគឺបាននិយាយបន្តទៀតថាច្បាស់ណាស់បើសិនជាឌុកគឺចង់សុំទោសមកកាន់គាត់ក៏ដូចជាប្អូនប្រុសរបស់គាត់គ្រាន់តែឌុកហ្នឹងគឺធ្វើតាមទៅកាន់គាត់តែប៉ុណ្ណោះក៏ប៉ុន្តែគាត់មិនតបាននិយាយផងហ្នឹងណាដោយ Finn ដែលត្រូវជាកូនរបស់ឌុកហ្នឹងគឺបានដើរចូលមកតែម្ដងដោយ Finn គឺបានដើរមកនិយាយភ្លាមភ្លាមតែម្ដងច្បាស់ណាស់បើសិនជាអាណុលគឺចង់ដាក់ទោសហានាងគឺអាចប្រគល់ខ្លួនប្រាណរបស់នាងឲ្យទៅកាន់អាណុលបានតែមិនប្រគល់ខ្លួនប្រាណអីច្រើនទេណាកុំគិតច្រើនពេកហើយនាងគឺបាននិយាយបន្ត បន្តទៀតថាច្បាស់ណាស់ដោយសារតែពេលនោះនាងគឺនៅក្នុងហេតុការណ៍មួយនឹងដែរអញ្ចឹងបើសិនជាខុសនាងក៏ខុសដូចគ្នាដោយឃើញបែបហ្នឹងណាអ្នកបម្រើរបស់អាណុលគឺចង់ឲ្យអាណុលនឹងគឺលេខលេងឲ្យទៅកាន់ពួកគេម្ដងទៅក៏ប៉ុន្តែអាណុលនឹងគឺមិនសូវចង់មែននោះទេច្បាស់ណាស់បើសិនជាគាត់លើកលែងឲ្យទៅកាន់ពួកគេពួកគេគឺរត់តែមិនគោរពមកកាន់គាត់ក៏ប៉ុន្តែដល់អ្នកបម្រើរបស់អាណុលគឺបានបញ្ជាក់ទៅកាន់អាណុលថាច្បាស់ណាស់ដោយការដាក់ទណ្ឌកម្មខុសខើទៅកាន់ពួកគេគឺវាមិនសមស្របនោះទេដោយសារតែលឿនណាស់ដែលត្រូវជាប្អូនរបស់គាត់នឹងគឺមិនដែលធ្វើរឿងរ៉ាវទាំងអស់នឹងឡើយដោយគ្មានជំរឿអីទៀតណាអាណុលគឺមានតែប្រាប់ទៅកាន់ពួកគេថាឲ្យពួកគេនឹងគឺទៅរកទៅកាន់ Silver ទៅច្បាស់ណាស់បើសិនជាពួកគេគឺរកឃើញគាត់នឹងលើកលែងកំហុសមួយនេះឲ្យមកស្ទុះក្រោយមកដែលបានឃើញថាអាណុលក៏ដូចជា Finn នឹងគឺឈរទល់មុខជាមួយនឹង Silver ដោយ Silver គឺបាននិយាយទៅកាន់ពួកគេថាច្បាស់ណាស់ដោយគាត់គឺពិតជាខឹងខ្លាំងមែនទែននៅពេលដែលពួកគេនឹងគឺបានបណ្ដេញគាត់ចេញក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយគាត់នឹងគឺមិនអាចធ្វើអ្វីបាននោះទេគាត់គឺនៅតែទទួលភារកិច្ចមួយនេះក៏ប៉ុន្តែគាត់គឺចង់សួរទៅកាន់អាណុលរឿងមួយសិននៅពេលដែលគាត់គឺទទួលជាមួយនឹងភារកិច្ចមួយនេះហាតែគ្រួសាររបស់ឌុកនឹងនៅខាងពួកគេអត់អាណុលគឺបានធានាទៅកាន់ Silver ថាច្បាស់ណាស់ឥឡូវនេះគឺមិនតាន់នោះទេក៏ប៉ុន្តែគាត់គឺធានាថាឌុកនឹងនៅខាងពួកគេតែម្ដងដោយសារតែបែបហ្នឹងហើយ Silver គឺបានមើលងាយទៅកាន់អាណុលថាអាណុលបើប្រៀបធៀបជាមួយនឹងប្អូនរបស់គាត់ណាអាណុលគឺពិតជាខ្សោយខ្លាំងមែនតើបើប្រៀបធៀបទៅកាន់ Leonard វិញដែលគេគឺពិតជាឆ្លាតខ្លាំងដល់ចេះតែខ្ញុំក៏ពិតជាឆ្ងល់ខ្លាំងមែនតើណាក្រែអាណុលគឺជា Silver ហើយចុះអ្នកដែលនៅក្នុង Silver ហ្នឹងគឺជាណាគេចូលមកកាន់សាច់រឿងវិញដល់អាណុលហ្នឹងគឺបានធានាទៅកាន់ Silver ថាច្បាស់ណាស់កិច្ចព្រមព្រៀងមួយនឹងគាត់នឹងធ្វើវាឲ្យបានសម្រេចក៏ដូចជាអន់ក្បាលគ្រប់ទៅកាន់ Silver ផងដែរនិងសុំទោសទៅកាន់គេដូចគ្នាដល់ចឹងតែដែលធ្វើឲ្យ Finn ក៏ពិតជាភ្ញាក់ផ្អើលខ្លាំងមែនទែនដោយសារតែនាងគឺមិននឹកស្មានថាអាណុលដែលត្រូវជាខ្សែរាជវង្សបែរជាគោរពទៅកាន់ Silver អញ្ចឹងទៅវិញដោយសារតែអាណុលគឺធ្វើដល់ថ្នាក់នឹងហើយទៅ Silver នឹងគឺលើកលែងឲ្យទៅកាន់ពួកគេតែម្ដងទៅក៏ប៉ុន្តែ Silver គឺបាននិយាយទៅកាន់ Finn ដូចគ្នាច្បាស់ណាស់ការព្រមព្រៀងមួយនេះគឺរំពឹងទៅកាន់ឌុកដែលជាឪពុករបស់នាងហើយបើសិនជាឌុកគឺអត់ចុះកិច្ចសន្យាជាមួយនឹងការព្រមព្រៀងមួយនេះនោះទេគាត់ក៏មិនទទួលយកការងារមួយនេះនោះដែរបន្ទាប់ពីរឿងរ៉ាវទាំងអស់ហ្នឹងណាដោយអ្នកបម្រើរបស់អាណុលនឹងគឺបានសរសើរទៅកាន់អាណុលខ្លាំងមែនទែនដោយសារតែវេទមន្តនៅក្នុងការបំផន់ភ្នែករបស់អាណុលគឺពិតជាល្អឥតខ្ចោះខ្លាំងមែនទែនច្បាស់ណាស់ដោយសារតែការសម្ដែងរបស់អាណុលមួយនេះគឺបានធ្វើឲ្យ Finn នឹងគឺជាជាទៅកាន់គាត់100%ហើយនៅពេលដែលពួកគេគឺធ្វើដំណើរត្រឡប់ទៅផ្ទះរបស់ពួកគេវិញដោយ Finn នឹងគឺបានសរសើរទៅកាន់អាណុលខ្លាំងមែនទែនច្បាស់ណាស់នាងគឺយកច្រឡំទៅកាន់អាណុលយ៉ាងខ្លាំងតែម្ដងនាងគឺគិតថាអាណុលគឺជាមនុស្សក៏ឥតកតោមក៏ប៉ុន្តែនាងគឺមិននឹកស្មានថាអាណុលនឹងគឺសុខចិត្តធ្វើគ្រប់យ៉ាងក៏ដូចជាអោនក្បាលដើម្បីគោរពទៅកាន់ Silver ដើម្បីទៅជួយមកកាន់នាងទេអាណុលក៏អត់ទទួលយកនោះទេដែលគាត់គឺបានតបទៅកាន់នាងវិញថាមូលហេតុដែលគាត់គឺធ្វើជាមួយនឹងរឿងរ៉ាវទាំងអស់ហ្នឹងក៏ព្រោះតែផលប្រយោជន៍របស់គាត់នោះទេក៏ប៉ុន្តែដល់នៅពេលនេះ Finn គឺមិនគិតថាអាណុលគឺជាមនុស្សអាក្រក់អីនោះទេដែលនាងគឺពិតជាជឿជាក់ទៅកាន់អាណុលខ្លាំងមែនទែនដោយបែបហ្នឹងហើយធ្វើអាណុលនឹងគឺសម័យទៅដល់អតីតកាលរបស់គាត់ច្បាស់ណាស់គាត់គឺមិនដែលងាយញញឹមនោះទេក៏ប៉ុន្តែនៅពេលមួយដែលគាត់គឺមើលផ្កាយជាមួយនឹងម្ដាយរបស់គាត់គាត់គឺស្រាប់តែញញឹមឡើងកាន់មកកាន់បច្ចុប្បន្នវិញនៅកន្លែងមួយដោយម្នាក់បម្រើរបស់អាណុលគឺបានសួរទៅកាន់អាណុលថានៅពេលដែលគាត់នឹងគឺឃើញស្នាមញញឹមរបស់ Finn តើធ្វើឲ្យគាត់នឹងគឺមានអារម្មណ៍មិនដែរបើមើលទៅកាន់អាណុលវិញគាត់គាំងជាមួយនឹងសំណួរនឹងតិចដែរក៏ប៉ុន្តែគាត់គឺទទួលស្គាល់ថានៅពេលនោះគាត់គឺពិតជាសប្បាយចិត្តខ្លាំងមែនទែនហើយអារម្មណ៍សប្បាយចិត្តបែបនេះគឺមិនងាយកើតឡើងទៅលើគាត់នោះទេបន្ទាប់ពីប្រធានបទមួយនេះអាណុលគឺចាប់អារម្មណ៍ថានៅកន្លែងដែលពួកគេឈរគឺមានជាមួយនឹង slime ជាច្រើនដោយអ្នកបម្រើរបស់អាណុលគឺបាននិយាយផងដែរច្បាស់ណាស់ពួកគេនឹងគឺបានពង្រាយជាមួយនឹងអ្នកផ្សងព្រេងជាច្រើននៅតាមនេះហើយក៏ប៉ុន្តែមើលទៅ slime ទាំងអស់ហ្នឹងវាក៏ដូចជាមិនអាចចាប់ការបានទាំងអស់នោះទេដោយសារតែវានឹងគឺមានចំនួនច្រើនខ្លាំងមែនទែនអាណុលគឺបានគិតថាច្បាស់ណាស់មូលហេតុដែល slime ទាំងអស់ហ្នឹងគឺវាបានកើតឡើងដោយសារតែវាមានជាមួយនឹងមេ slime ទោះជាពួកគេគឺកម្ចាត់ slime ទាំងអស់ហ្នឹងច្រើនយ៉ាងណាក៏ដោយក៏ប៉ុន្តែបើសិនជាពួកគេក៏អត់កម្ចាត់ជាមួយនឹងមេ slime នោះទេចឹង slime ហ្នឹងក៏នៅតែកើតឡើងក្រោយមកទៀតដល់ណុលគឺបានប្រើជាមួយនឹងច្រកធម្មពលរបស់គាត់ហ្នឹងដើម្បីបើក teleport ទៅ teleport ជួបជាមួយនឹងក្រុមមួយចំណែកឯមេក្រុមដែលត្រូវជាអ្នកផ្សងព្រេងហ្នឹងគឺមានឈ្មោះថា Bell ដោយអាណុលហ្នឹងគឺបានសួរទៅកាន់ពួកគេថាពួកគេហ្នឹងគឺចាប់ការទៅកាន់ពួក slime ទាំងអស់ហ្នឹងបាននៅដោយនារីម្នាក់គឺបានដើរមកមុខក៏ដូចជានិយាយថាច្បាស់ណាស់ដែលពួកគេហ្នឹងគឺខ្វះកម្លាំងជាច្រើនចឹងហើយពួកគេគឺអាចកំចាប់ទៅកាន់មេ slime បាននោះទេបើនិយាយចំទៅដោយសារតែពួកគេហ្នឹងគឺតន់ខ្សោយពេកចឹងហើយទៅពួកគេហ្នឹងគឺអាចកំចាប់ទៅកាន់មេ slime បានហើយមូលហេតុដែលពួកគេដកថយហ្នឹងគឺដោយសារតែពួកគេគឺត្រូវការជាមួយនឹងជំនួយក៏តែអាបែដែលត្រូវជាមេក្រុមរបស់ពួកគេហ្នឹងគឺមិនសូវចង់ទទួលបានជំនួយមែននោះទេដែលគាត់ហ្នឹងគឺចង់ចាប់ការជាមួយនឹងរឿងរ៉ាវទាំងអស់ហ្នឹងដោយខ្លួនឯងច្បាស់ណាស់បើសិនជាពួកគេយកជំនួយបន្ថែមរង្វាន់ដែលពួកគេទទួលបានក៏វាតិចផងដែរដល់ជឿទៅអាណុលគឺបាននិយាយទៅកាន់អាបែថាឲ្យគេនេះគឺគិតឲ្យច្បាស់ទៅច្បាស់ណាស់បើសិនជាគេគឺចង់ធ្វើជាមួយនឹងរឿងរ៉ាវទាំងអស់ហ្នឹងគាត់គឺអាចស្នើសុំទៅកាន់ adventure ដើម្បីឲ្យដកបានហើយបើសិនជាអាបែគឺនៅតែទទួលចង់ធ្វើជាមួយនឹងរឿងហ្នឹងដដែលច្បាស់ណាស់អាបែនិងក្រុមរបស់គាត់អាចនឹងជួបជាមួយនឹងគ្រោះថ្នាក់ដោយលើជាមួយនឹងការបញ្យល់របស់អាណុលជាច្រើនហើយអាបែគឺសម្រេចចិត្តថានឹងចោះចាញ់ទៅកាន់អាណុលតែម្ដងក៏ដូចជាសម្រេចចិត្តថាអាណុលនឹងជួយមកកាន់ពួកគេតែម្ដងដោយឃើញបែបហ្នឹងអាណុលគឺបានសរសើរទៅកាន់អាបែផងដែរដោយសារតែអាបែគឺអាចគ្រប់គ្រងទៅកាន់ចំណងរបស់គាត់បានច្បាស់ណាស់មិនឲ្យភាពចំណេញគឺគ្រប់គ្រងទៅកាន់គាត់ដែលមិនចាំយូរអាណុលគឺបានបញ្ចេញជាមួយនឹងធម្មពលភ្លើងរបស់គាត់ដើម្បីបាញ់ទៅកាន់ពពួក slime ទាំងអស់ហ្នឹងបើនិយាយទៅត្រឹមតែមួយ skill ទេដែលធ្វើឲ្យ slime ទាំងអស់ហ្នឹងក៏ដូចជា មេ slime ហ្នឹងគឺបានស្លាប់បាត់អស់ទៅដោយឃើញបែបហ្នឹងក្រុមរបស់ Bell ហ្នឹងគឺគាំងឡើងនិយាយអីអត់ចេញតែម្ដងដោយសារតែធម៌ពលរបស់ Arnold នឹងឯងបន្តមកទៀតដែលពួកគេហ្នឹងគឺបំរុងតែសួរទៅកាន់ Arnold ហើយក៏ប៉ុន្តែ Arnold ហ្នឹងគឺបានប្រើជាមួយនឹងធម៌ពលរបស់គាត់ហ្នឹងគឺចេញបាត់ទៅនៅពេលដែល teleport គឺមកដល់បន្ទប់របស់គាត់ហើយដែល Arnold គឺបានដកជាមួយនឹងរបាំងមុខរបស់គាត់ចេញក៏ប៉ុន្តែអ្វីដែលគាត់គឺមិននឹកស្មានណាដោយ Finn ក៏នៅកន្លែងនឹងផងដែរចឹងដែលធ្វើ Arnold គឺពិតជាគាំងខ្លាំងមែនតើដោយនៅពេលនេះ Finn ក៏រៀងគាំងបន្តិចផងដែរហ្នឹងណានាងគឺមិននឹកស្មានថា Arnold ជាមួយនឹង Silver ហ្នឹងគឺជាមនុស្សតែមួយនោះទេចឹងដែលធ្វើឲ្យនាងគឺពិតជាភ្ញាក់ផ្អើលតែម្ដងហើយដោយសារតែការភ្ញាក់ផ្អើលមួយនឹងហើយទៅធ្វើឲ្យសាច់រឿងនៅក្នុង episode ទី1នេះក៏មានតែត្រឹមនឹងផងដែរក៏ប៉ុន្តែកុំភ្លេចណាសម្រាប់អ្នកគេដែលចង់ទិញជាមួយនឹងរបស់ accessory ផ្សេងៗហ្នឹងគឺចូលជាមួយនឹងក្រុម Telegram ខ្ញុំម្នាក់មួយទៅដែល link គឺខ្ញុំនឹងដាក់នៅខាងក្រោម comment។